សម្រាប់លោកកយចិត្តមនុស្សគឺខ្សែកម្លាំងហើយប្រាជ្ញាដឹងក្មួយត្រូវគិតទៅនឹងឲ្យយល់បន្តិចហេតុអ្វីបានជាពូយកខ្សែកម្លាំងមកដាក់ជាក្មួយខ្សែកម្លាំងហើយប្រាជ្ញាដឹងតាមពិតខ្សែកម្លាំងជារបស់កលបៈទេអញ្ចឹងមិនក៏មិនថាយើងគឺដឹងយល់ហើយមិនថាខ្សែកម្លាំងទៅខ្សែកម្លាំងបកលបៈទេពួកគេនេះគេគិតឲ្យដឹងថាយើងជាស្អីយល់ហើយគិតកុំឲ្យច្រឡំខ្សែកម្លាំងកុំភ័ណ្ឌណារបស់គេទេយល់ហើយរបស់កលបៈទេដូច្នេះមិនកុំថាយើងគឺដឹងពូមិនថាយើងជាខ្សែកម្លាំងហើយប្រែជាដឹងពូខ្សែកម្លាំងបកលបៈទេយល់ហើយយើងគាត់តែដឹងទេពូហ្គេមនេះហ្គេមគិតឲ្យត្រឹមត្រូវចិត្តភ័ណ្ឌអាណារបស់គេអាណារបស់យើងយល់ហើយម្ដងគេម្ដងយើងកុំម្លែងម្ដងគេម្ដងគេរហូតចុងខុសមើលឃើញតែខុសគេចុងមកហេតុមកពីយើងមើលមិនឃើញចុងយល់ហើយពូហៅថាខ្សែកម្លាំងហើយប្រែជាដឹងព្រោះខ្សែកម្លាំងដែលចេញពីកលាបៈអញ្ចែយេទៅវិលពីខ្សែកម្លាំងដល់ពេលអារម្មណ៍វាចេញពីខ្សែហ្នឹងទៅវាចាប់ផ្ដើមធ្វើដំណើរចេញចេះយល់ហើយអញ្ចឹងអានោះមិនខ្សែមិនបកលាបៈទេណាដល់ពេលមកអញ្ចេះវិញមកកលាបៈយល់មនុស្សធ្វើឲ្យខ្លួនឯងទៅយាយអញ្ចឹងណាប៉ុន្តែនៅតែជាសភាពខ្សែកម្លាំងទេព្រោះសភាពខ្សែធាតវាដាច់1ម៉ែត្រ2ម៉ែត្រ3ម៉ែត្រ10ម៉ែត្រ20ម៉ែត្រ50ម៉ែត្រ100ម៉ែត្រអញ្ចឹងវាដាច់កតុយដាច់ក្បាលដែរយល់ទេតែខ្សែកម្លាំងដាច់ទេណាចេះយល់ទេអញ្ចឹងពេលទៅអរហន្តវិញណាត្រូវទាញអានឹងមកអស់ណាទាញយកមកឲ្យខ្សែកម្លាំងសិនណាហើយចាំតែរហន្តណាសោយអស់កម្មសិនណាតែយើងបានសាងហើយយើងធ្វើឲ្យវិបត្តិនេះយល់ទេអញ្ចឹងក្មួយគិតទៅពេលក្មួយមិនទាន់ជួបពូមិនទាន់ជួបប្រពន្ធតើក្មួយមនោទុច្ចរិតរឿងអីខ្លះតើក្មួយមិនត្រូវទៅសោយយ៉ាងម៉េចបើក្មួយឲ្យសាងអាហ្នឹងសាងដោយចេតនានោះអារម្មណ៍នោះយល់ហើយកាលពីមិនទាន់ជួបប្រពន្ធឬជួបព្រំរសារលោកនឹងក្មួយឯងមិនមានផ្លូវអារម្មណ៍ខុសយល់អត់អញ្ចឹងត្រូវសោយកម្មនោះយល់ហើយព្រោះជាខ្សែកម្លាំងហើយប្រែជាដឹងវាមិនមែនខ្សែកម្លាំងទេខ្សែកម្លាំងវាអញ្ចេះកលាបវិលមកចេញខ្សែជាដល់ពេលហែងយូសបទៅណាយូសបឃើញតែបាត់ដំបងទៅអីណាណាចេះយូសបឃើញយូសបឃើញដើមឈើដើមព្រៃយល់ទេដល់ពេលអញ្ចឹងទៅអាខ្សែហ្នឹងហែងយូសបទៅណាវាទៅណោះវាដល់ពេលហែងធ្វើទាញវិញចូលឲ្យខ្សែកម្លាំងគេវិញខ្សែកម្លាំងដែលចេញពីកលាបវិលបានអស់ភារកិច្ចហែងទៅរហន់បានយល់ទេបើមិនអញ្ចឹងទេហើយនៅសោយទៅសាងសោយនឹងអញញ៉ៃប៉ុន្តែ
កម្មវិធីហ្គេមគេនឹងអត់អញ្ចឹងទេកាលណាហើយជួបប្រពុតហើយជួបព្រមរសាលោកហើយមានផ្លូវអារម្មណ៍ត្រូវអារម្មណ៍ឯងខុសផ្លូវអារម្មណ៍ខុសមុនមកនោះស្ទប់ទុកចោលសិនអត់បានសោយអាកម្មឯងខុសពីមុនមកទេយល់ទេនរោបាត់ទ្វាហើយសោយមិនបើឯងកាលមុនសាងអីខុសទៅនរោទៅព្រឹតអីយល់ទេដល់ពេលឯងបានជួបប្រពុតឬជួបព្រំនាសាលោកហើយបំភ្លឺហើយមានផ្លូវអារម្មណ៍ត្រូវអរិយមគ្គហើយនរោបាត់ទ្វាហើយយល់ទេអញ្ចឹងអាខ្សែអារម្មណ៍ចាស់របស់ឯងហ៎ដែលឯងសាងកម្មអីដោយចេតនារបស់ឯងហ៎កងៃកងកមិនហ៎គឺថាវាគ្រាន់តែបិទទុកទេយល់ទេអត់មានទាន់ពលាទេទាន់តែហែងទៅរហ័នមលាដល់មកជាតិចុងក្រោយហែងទៅរហ័នផលខ្សែកម្លាំងនោះគឺទឹកក្លាប់នោះវាវល់ទិញមកអស់រោមកអស់វិញទៅជាខ្សែកម្លាំងសុតវិញឲ្យអាសត្វក្រោយនឹងកើតម្ដងទៀតទៅអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណណាំងដើមផ្កាឈូករត់ផ្កាអីមកទៀតទៅយល់អត់រឿងវាអញ្ចឹងអញ្ចឹងខ្សែកម្លាំងដែលប្រើជាដឹងនឹងមិនមែនខ្សែរបស់កម្លាំងទេគឺវាយល់សពហើយវាចេញដំណើរហើយយល់ទេប៉ុន្តែហៅថាខ្សែកម្លាំងព្រោះវានៅតែជាខ្សែរបស់កម្លាំងមិនមែនខ្សែធាតទេយល់ទេវានៅជាប់អីគុលវានោះយល់អត់ដល់ពេលហើយយល់សពហើយឃើញហើយគិតមើលពេលឡើងឃើញមាននឹងភ្នែកយ៉ាងចេះខ្សែហ្នឹងមាននឹងភ្នែកយ៉ាងចេះហើយហើយឃើញហើយឃើញដើមឈើប៉ុន្តែដើមឈើហ្នឹងតាមពិតហើយបង្កើតខ្លួនឯងទេអានេះបង្កើតខ្លួនឯងទេយល់ហើយតាមរយៈសាលាយតនៈវិញ្ញាណខ្សែកម្លាំងហ្នឹងបង្កើតអនុយល់ហើយអញ្ចឹងបើហើយយកព័ត៌មានដែលហើយឃើញហ្នឹងអូសតាមខ្សែហ្នឹងមកយកមកឲ្យខួរគិតហើយមើលមកអញ្ចេះមកអញ្ចេះមកដើម្បីយកមកឲ្យខួរគិតហើយទៅជាបើហើយឃើញខ្នែអញ្ចឹងអាខ្នឹងត្រូវប៉ះក្បាលប៉ះគាត់មិនខុសខុសហ៎មានន័យថាអានឹងពិតដល់បញ្ចុះតើក្បាលគាត់ថាពិតមិនខុសអញ្ចឹងនៅខាងបច្ច្រាមិនត្រូវហើយតខ្សែតពន់ចេះអូមកអញ្ចឹងអារម្មណ៍ហ្នឹងតពន់ដើម្បីរកអានឹងតែឃើញអានឹងឃើញអានឹងចុងគឺអានឹងប្រជាឡើងលើទេផ្ងាជើងឡើងលើទេប្រជាទេបានត្រូវយល់ហើយដល់ពេលចុងបានហែកគិតហេតុផលហេតុបាល់បានយល់ហើយព្រោះអាខាងក្រៅនឹងហែកហែកឃើញនឹងខុសការពិតទេខុសក្នុងអារម្មណ៍ឯងខុសក្នុងអារម្មណ៍ឯងខុសល្មិចទៅក្នុងអារម្មណ៍ឯងគេបង្កើតនេះអានេះគេបង្កើតនេះយល់ហើយដល់ពេលក្នុងអារម្មណ៍ត្រូវគឺអានឹងយើងបង្កើតតើសាលាចតនៈបង្កើតភាសាយល់ទេដល់ពេលអារម្មណ៍ឯងដឹងអានឹងមិនសពូនយល់ទេពេលសពូនអញ្ចឹងពលអរិយសច្ចៈទី1ត្រូវខ្សែអារម្មណ៍ឯងត្រូវហ่ะទៅផ្លូវអារម្មណ៍ហ่ะយល់ទេគិតហេតុផលគេហេតុយើងហេតុគេហេតុយើងគិតបានណាដល់សាំងឡើងគិតបានទេយល់ហើយគឺមកពីគេរហូតព្រោះអីថាព្រោះវាតពន់សារអារម្មណ៍ហ្នឹង
ខ្សែនឹងតែប៉ែតពូឃើញប្រហែលជាទំហំវាប្រហែលប៉ិនជើងធូបក៏ប៉ែតវាពាក់ភ្នែកហ្នឹងជាដើម្បីហែងយកព័ត៌មានតាមភ្នែកចុះហើយខ្សែនឹងវិលទៅក្នុងហើយបើហែងវិលទៅបើហែងយកទៅក្បាលគិតប៉ះអារុងនឹងខុសហ่ะយល់ទេព្រោះអានឹងអត់ពិតប៉ុណ្ណឹងហែងមើលខុសហ្នឹងថាគេបង្កើតហែងថាគេបង្កើតនោះយល់ទេអារម្មណ៍ហែងថាគេបង្កើតមិនដូចអញ្ចឹងហែងមិនសប្បាយយល់ទេដល់ពេលអញ្ចឹងតវាតពន់ចេះចេះយល់ទេទៅក្នុងបានត្រូវយកអត្តពន្ធគិតបន្ថើពាក់អាវខាងខុសបានត្រូវយល់ទេខ្សែអារម្មណ៍ត្រូវតពន្ធព្រោះភាសានឹងតាអត្តពន្ធទេមាននៅថាភាសានឹងក្រៅនឹងអារម្មណ៍ម៉ែងច្រឡំថាគេអ្នកបង្កើតតាមពិតខ្លួនឯងបង្កើតតាយល់ទេហើយមើលឃើញអីហើយថានឹងអញ្ចឹងហើយសុបាយអារម្មណ៍ឯងសុបាយព្រោះអារម្មណ៍ឯងវាច្រឡំច្រឡំថាគេបង្កើតយល់ទេថាមនុស្សនឹងជាគ្រឿងយន្តហ្នឹងមកយល់ទេនឹងអនត្តាគ្រឿងយន្តហ្មងអញពយល់ហើយហ្នឹងគឺពយល់អំពីការដោះកុំព្យូទ័រហើយជាកុំព្យូទ័រប៉ណ្ណដោះហ្នឹងគឺដោះគិតគិតថាបើដោះនេះទៅវាមិនដោះនោះទៅវាមិនមិនមួខ្ចៅដោះណាដល់ពេលហែងដឹងថាហែងជាស្អីនេះខ្លួនឯងនេះជាស្អីនេះហែងដឹងនោះទៅគឺថាហែងលែងពុលដឹងខ្លួនឯងហើយស្គាល់ខ្លួនឯងហើយដល់ពេលអញ្ចឹងខ្សែអារម្មណ៍ហ្នឹងតត្រូវហើយដឹងថាភាសាខ្លួនឯងអ្នកបង្កើតទេយល់ទេហើយមើលអវិជ្ជាមកអវិជ្ជាគឺកម្មបញ្ញាជាហេតុនាំឲ្យកើតសង្ខារសង្ខារនាំឲ្យកើតវិញ្ញាណនាំឲ្យកើតនាំវិញ្ញាណជាម៉ែជាឪអ្នកបង្កើតភាសាអ្នកបង្កើតសាលាចតនៈសាលាចតនៈជាអ្នកបង្កើតតាមពិតមិនមែនសាលាចតនៈជាអ្នកបង្កើតទេគឺវិញ្ញាណយល់ទេប៉ុន្តែវិញ្ញាណវាចូលក្នុងសាលាចតនៈនឹងបាត់ហើយវាចូលក្នុងរូបវាថារូបគឺវាប៉ុន្តែតាមពិតរូបនឹងគឺវិញ្ញាណទេយល់ទេវាអ្នកបង្កើតភាសានេះហើយឥឡូវពួកអាមេរិកកាំងឯងវាតាមរកភាសានឹងដល់អាមេរិកដល់ឋានសួរឋានប្រច័នឋានអីឋានអីនោះហើយថាវាប្រកែណាស់តាមវានោះយល់ទេវាលប់ទេយល់ទេវានឹងមេលប់ជាងគេហើយមើលពួកអាសាំងលេងពួកអាសេងឡុងពួកអីនោះសុទ្ធតែភាសានឹងពិតឃើញវាលប់តាមអាមេរិកកាំងឯងឃើញអាសេងឡុងវាយកអាឡែងពួកអ្នកប្រជាសាស្ត្រនោះមកផ្ទៀងផ្ទាត់ជាមួយអញឯងយល់ទេមនុស្សគឺខ្សែវិញ្ញាណខ្សែកម្លាំងហើយប្រែជាដឹងហេតុអ្វីបានអញថាខ្សែកម្លាំងអញមិនថាប្រែជាដឹងទៅព្រោះហើយអ្នកធ្វើឲ្យបានខ្សែកម្លាំងទៅជាតប៉ែតហើយវាវិលចេញពីកលាបរិងរើវាងឹកងកហើយអ្នកធ្វើអញ្ចឹងជាខ្សែកម្លាំងហើយប្រែជាដឹងបើវាជាខ្សែកម្លាំងរបស់កលាបនោះអញថាមនុស្សគឺដឹងខ្សែកម្លាំងរបស់កលបៈទេយល់ទេប៉ុន្តែហេតុអីបានអញថាខ្សែកម្លាំងហើយប្រែជាដឹងព្រោះហែងអ្នកធ្វើឲ្យងេញងុកហើយចេតនាឯងនោះយល់ទេហែងទៅសោយវិញ
ដល់ពេលឯងទៅរហ័នឯងត្រូវទាញអានោះទៅវិញអស់ទៅចូលទៅជាខ្សែជាវិញយល់ទេល្អអត់ណាមិនណាកុំចង់អញផងហើយចង់ចំណាញ់ផងមិនទេហ្គេមងាប់យល់ទេឥឡូវឯងគិតមើលទៅភ្នែករបស់វិញ្ញាណភ្នែករបស់វិញ្ញាណគឺស្អីมันគឺខួរគិតវិភាគហេតុផលទៅអូដឹងហ่ะអានោះស្អីហ่ะរាល់ថ្ងៃហែងថាភ្នែករបស់ហែងគឺនេះហែងគឺវិញ្ញាណអញ្ចឹងភ្នែករបស់ហែងគឺនេះហែងអានឹងធំបើខ្ញុំមិនឃើញភ្នែកខ្ញុំមិនជឿទេយល់ហើយអានឹងលបអានឹងវែងអាលបហ្នឹងគឺវែងភ្នែករបស់វិញ្ញាណគឺខួរគិតវិភាគហេតុផលទៅយល់អូរឿងចាស់មើលចិត្តគេទៅអញ្ចឹងយល់ហើយអញ្ចឹងខាងវាញ័យតាមភ្នែកក៏ដឹងតាមភ្នែកហើយដល់បីយើងញ័យក៏ដឹងតាមខួរដល់សាំងលេងវានិយាយថាឲ្យខ្ញុំទៅបារើពូស្នាខ្ញុំមិនមែនក្លីបអាកានទេមើលតាមភ្នែកអាកានទីពាក់កៅអៅមិញដល់វាមើលឃើញតាមភ្នែកហើយយើងគិតមិនខួរអាកានព្រំអាសាំងលេងប្រែតងក់នោះអើវាមិនមែនទេយើងមិនថាវិញអើវាត្រូវហើយពួកអាកានព្រំយើងនិយាយការដឹងតាមធឿខួរយល់ទេអាការព្រមហែងប្រែនឹងហែងរួចចឹងវាត្រូវហើយវាហែងមិនមែនក្លីបជាមួយអាការមែននោះយើងនិយាយការដឹងតាមទ្វារខួរយល់ទេអាសាំងលេងនិយាយការដឹងតាមទ្វារភ្នែកឃើញវាសិបពាក់កៅស្អាតមែនអាការណាលុយដែរអាសាំងលេងណាមកចការដោះទនុយម្ដងយល់ទេសកាយតថេពេញបឹបគឺយកការដឹងតាមទ្វារភ្នែកទាំងអស់យល់ទេហ្គេមនេះជាហ្គេមគិតថាផលរកការដឹងសេចក្តីពិតមិនប្រើភ្នែកដើម្បីសម្រេចថាការនឹងជាការពិតទេយល់ទេឲ្យខ្ញុំទៅបរើពូស្នាហ្មងក្លីបអាការនេះបរើពូស្នាខ្ញុំមិនអាចប្រើពូបានទេខ្ញុំមិនក្លីបអាការទេវាប្រើភ្នែកបើវាសៀបពាក់កៅអត់ទៅយីចុងយល់ទេហើយដល់ពេលយើងគិតដឹងទ្វារខួរអូអាការព្រំដល់សាំងលេងប្រែតរក់ហ្នឹងអញ្ចឹងយើងថាអើវាត្រូវហើយមិនក្លីបអាការហ្នឹងហើយបើយើងរក់មិនតែក្លីបអាការការព្រំនិយាយទៅតងប់វានិយាយការដឹងតាមទ្វារភ្នែកយើងនិយាយតែការដឹងតាមទ្វារខួរយល់ទេងប់ហ្មងភ្នែករបស់វិញ្ញាណគឺខួរណាមិនភ្នែករបស់វិញ្ញាណគឺមំសៈចក្ខុទេនេះមំសៈចក្ខុនេះភ្នែកសាច់មំសៈចក្ខុវាមើលនឹងភ្នែកបើអត់អលិភាអញបោះឆ្នោតឲ្យឆ្កែនេះថាអញ្ចឹងដល់ពេលយើងអើត្រូវហើយកលីបហែងនឹងជាមួយឆ្កែត្រូវហើយបោះឆ្នោតឲ្យអញមនុស្សមិនត្រូវហើយបោះឆ្នោតឲ្យឆ្កែមិនត្រូវអត់មានខុសទេយល់ទេយើងនិយាយពីការដឹងរបស់វិញ្ញាណដែលបោកហាត់ផលយល់យល់ទេប្រែទៅបោះណល់ប្រែទៅម៉េចមិនត្រូវយល់ទេដល់វាមើលភ្នែកវាចង់ប្រអាប់យើងយល់ទេប្រអាប់មិនបានអាណាវាល្មិចវាចង់ហើយហែងទៅប្រអាប់គេហ្មង
យល់ទេបើគេថោកទៀតគឺថោកនោះហើយទោះបីហែងថាថ្លៃក៏វាថោកដែរយើងគិតតាមធឿខួរឃើញចំហើយវាមើលតាទ្វារភ្នែកថ្លៃថ្នូរមិនថ្លៃថ្នូរគឺមើលនឹងភ្នែកអញ្ចឹងហើយបានវាខំទៅធ្វើមុខធ្វើមាត់អីតែងខ្លួនអីស្អាតនោះមីប្រែនោះយល់ទេពូនឹងនិយាយថាម៉េចទេក្មួយព្រមអ្នកសាលោកសភាពដឹងមិនមែនសភាពកម្លាំងទេសភាពដឹងសភាពដឹងរបស់វាគឺដឹងក្នុងមកកម្លាំងធាតមកលោកតាំងពីផែនដីរហូតដល់ទេវតាបានប្រព្រំទៅដល់សុតិវិហដឹងក្នុងនឹងមកស្បទាំងអស់យល់ទេព្រោះព្រមរក្សាលោកមែនមនុស្សដែលថាមើលរូបហើយថាអញឲ្យហែងប៉ុណ្ណាយល់ទេមើលរូបអាចអញឲ្យហែងប៉ុណ្ណានឹងយល់ទេប៉ិនបើហែងគិតស្វាខួរមើលព្រំរសាលោកអីអានេះគេមានឈ្មោះជាព្រំរសាលោកទាល់តែគេមានសមត្ថភាពដឹងជាងហែងបានគេឈ្មោះចង់កើតតែវាមិនដែរអាណាព្រំរសាលោកឲ្យមានសមត្ថភាពដឹងប្រហែលហែងដែរហើយឈ្មោះតែព្រំរសាលោកទេនិយាយការដឹងតាមស្វាយល់យល់ទេពូជាកម្លាំងហើយប្រែជាដឹងមកលោកពូគ្រាន់តែដឹងទេតាមពិតអាកម្លាំងនឹងវាធ្វើសាច់រឿងហ្គេមហ៎វគ្គនឹងស្អីហ៎វាធ្វើមកប៉ុណ្ណាវាបោះអាដឹងនឹងចូលទៅក្នុងសាច់រឿងតុក្កតានឹងអត់មានវិញ្ញាណទេគេសេះរួចហើយហើយដាក់វិញ្ញាណចូលដាក់អាដឹងនឹងចូលយល់ទេប៉ុន្តែសាច់រឿងគេសេះរួចហើយយល់ទេអញ្ចឹងសាច់រឿងហ្នឹងគឺដល់វគ្គហ្នឹងគឺថាព្រមរសាលោកវាត្រូវចុះមកផែនដីយល់ទេសាច់រឿងគេហើយពូគ្រាន់តែដឹងក្នុងសាច់រឿងហ្នឹងដឹងក្នុងអាតួព្រមហ្នឹងយល់អត់ដល់ពេលអញ្ចឹងក្មួយឯងគិតមើលតើសភាពកម្លាំងសុទ្ធមិនតើសភាពកម្លាំងធាតមិនកម្លាំងធាតឋានទេវតាប្រអិនប្រព្រំមិនអីទេព្រោះពួកវាសត្វសត្វសោយយល់ទេអញ្ចឹងវាអត់ជូនទេវាអត់ជូនដីពីស្នេះចូលទៅដាក់នោះជីកភេងកាតជីកអីទេយល់ទេវាសត្វសោយយល់ទេវាមានជូនចុះជូនឡើងអីយល់ទេវាមានស៊ីអីអ្នកឃើញឆ្អែតនោះបើព្រំអត់មានស៊ីផងអត់ទាំងមានដាតហ្នឹងមានដាតធ្វើតេសរសជាតិអញ្ចឹងព្រំអត់និយាយផងគាត់តែគិតទៅអមខាងទៀតលឺមកយល់រំមកយល់ទេហែងទៅគ្រប់ឋានណាអញ្ចឹងហែងត្រូវគិតឲ្យយល់ឋានណាមិនអាឋានណាមិនមិនងាប់ហើយកើតទេកើតវិញទេណាហែងទៅនរៈទៅព្រះទៅទេវតាទៅអីដែរហែងត្រូវគិតទៅហើយឲ្យដឹងថាវាមិនយល់ដល់ពេលអញ្ចឹងដល់ពេលអាសភាពកម្លាំងធាតមនុស្សវារើចុះរើឡើងពេញផែនដីរើទៅជីកប្រេងកាត់ជីកអីអីទៅដល់ពេលអញគឺដឹងយល់ទេមិនអញមិនកម្លាំងទេអញគឺដឹង
អាកម្លាំងរបស់សាច់រឿងគេយល់ទេដល់ពេលដឹងហែងជីកផែនដីចុងអញដឹងឈឺអញឈឺខ្នងឈឺអីនេះអញឈឺខងរើផែនដីហ៎តាំងពី2009មកព្រោះព្រំនឹងជាតួចុះតាមសាច់រឿងរបស់កម្មដែលសេរួចហើយយល់ទេហើយដល់ពេលអញ្ចឹងវាមានការតស៊ូពិបាកដើម្បីកូនវាតួហ្នឹងប៉ុន្តែតួហ្នឹងគេសេរួចហើយណាយល់ទេអញគ្រាន់តែដឹងទេគឺថាកំឡុងធឿនក្នុងហែងច្រឡាត់ចុះច្រឡាត់ឡើងវារៀបចំវិញរៀបចំដាក់ទៅកន្លែងដើមវិញហ៎បើវាជាធាតដាក់មិនដាក់មិនចំកន្លែងដើមវិញទេប៉ុន្តែវាខ្សែកំឡុងទេហែងឃើញធាតទៅហែងជូនពីនេះទៅនោះប៉ុន្តែខ្សែកំឡុងវានៅក្រមក្រមយល់ទេអញ្ចឹងដល់អញ្ចឹងវាទាញទៅវិញយល់ទេវាទាញទៅដាក់កន្លែងដើមវិញដើម្បីផែនដីស្អាតហើយចាំមើលដល់ពេលផែនដីថ្មីមកស្អាតមកទេសភាពស្អាតខ្យល់ល្ហោយអីស្រួលទៅបងតំបងដៃបំផុតគឺអញ្ចឹងឲ្យតវៈតំបងស្អាតណាស់អាកំឡុងធាតនោះអញដឹងតឯងឈឺហ៎រៀបចំតំមតមកវិញទៀងតឹងចុះតឹងឡើងដើមរួចឯងឃើញដើមរួចមកជាងខ្លួនអីហ្នឹងយល់ទេហើយដល់ពេលហែងចេះជាគាត់នឹងបែបតំណងថាសៃប្រសាទធ្វើអីអីសោកម្មឡាយល់ទេពួកហែងជាខ្សែកំឡុងសុទ្ធយល់ទេកំឡុងសុទ្ធហែងទៅសើខ្លួនឯងយល់ទេកំឡុងធាតអញយល់ទេហែងសោយអចេតនាឯងនោះដល់ពេលចេតនាហែងអញទៀតអញបញ្យលអញប្រឹងបញ្យលអញប្រឹងបញ្យលកូនឲ្យខ្សែកម្លាំងកុំតពន់យល់ទេអញទៅអញ្ចេះអញទៅអញ្ចេះកម្លាំងធាតទៅដែរកម្លាំងធាតទៅឈូផែនដីហ៎មិនទៅរៀបចំចិត្តហើយផែនដីថ្មីហ៎យល់ទេកម្លាំងសុនទៅដែរដល់ពេលសាំងលេងវានៅណែវានៅណែវាអញ្ចឹងអញដល់ពេលអញឈូទៅវានៅក្រមណែវានៅក្រមណែវាមិនប្រមវាតពន់ចេះហើយវាតពន់ចេះដល់តពន់អញ្ចឹងមិនអញទៅនៅក្រមហ្មងអញមិនប្រមអញមកវិញយល់ទេអញប្រាប់ថាវាខុសហើយឲ្យមកខាងនេះនៅជាមួយឪនេះបានត្រូវឪឈូទៅហើយយល់ទេវានៅចំពីមុខអញ្ចឹងវានៅចង់បើអញឈោឈោទៅខាងលើក៏បានអញទៅចេះត្រូវបើអញយល់ទេហើយអញមិនត្រឹមតែត្រូវទេសភាពកម្លាំងវាវិលទៅទៀតលំហូរកម្លាំងត្រូវវាទៅទៀតដល់ពេលសាំងលេងវានៅក្រមនៅក្រមវាមិននៅវាមានអារម្មណ៍ថាខំក្បាលសុខមវាឡើងមកលើវិលអញក្រមនេះយល់ទេហើយអញមិនព្រមអញមកលើវិញតើអញមកវាណោះពូគាត់ខុសហើយគាត់រើទៅមកសកាត់អញមកវិញហើយអញយល់ពីវាដល់ពេលយល់ពីវាកលែងខ្លាញ់ចង់សោចយល់ហើយវាមិនវិញអារម្មណ៍អញ្ចឹងអញតវាតន្តិចទេអញតវាថាចុះបើអញព្រមថាអញខុសត្រូវដែរខឹងទៀតរឹងគេនិយាយបាត់មាត់ហ្នឹងហើយចុះបើអញបាត់មាត់ទៅត្រូវហើយត្រូវហ៎
នៅតែខុសនោះយល់ហើយព្រោះអញវាខាងត្រូវហើយហើយថាអញខុសមិនត្រូវបើអញព្រមថាអញខុសត្រូវដែរហ៎រេរត់ទៅមុខអារម្មណ៍ប្រជាគ្នាពីមុនអញប៉ះអញញៀនភូសាប៉ះអីប៉ះអីឥឡូវមកដល់អាសាំងលេងចិត្តទៅចាប់ហ៎យល់ហើយអញ្ចឹងវាជ្រៅណាស់ក្មួយពេលឈូសអស់ជ្រៅណាស់វាប្រឆាំងមួយកម្លាំងអាធំរៀបចំលោកដល់សុទ្ធវិហរៀបចំឲ្យស្អាតឡើងវិញយល់ទេសភាពដែលហែងមើលឃើញតាមភ្នែកជាធាតខុសការប្រទេសយល់ទេហែងត្រូវគិតនឹងទ្វាខួរបណ្ដឹងវាល្មិចមកវានិយាយវាថាឲ្យខ្ញុំទៅស្ដាប់អាធរឈួតហ្នឹងអីវាស្រីអញ្ចឹងហើយយើងនិយាយអាទៅវិញអើបើមិនទាន់ស្ដាប់ផងមិនក៏ដឹងថាគេឈួតតែស្ដាប់ទាន់ទៅបានដឹងថាគេឈួតឬមិនឈួតបើខ្ញុំយល់ថាឈួតហើយឲ្យខ្ញុំស្ដាប់មិនខ្ញុំខ្លាចឈួតដូចអ្នកឥឡូវអលីភីណដែលនៅស្ដាប់នោះខ្ញុំខ្លាចឈួតអញ្ចឹងខ្ញុំមិនហ៊ានស្ដាប់ទេបើខ្ញុំយល់ថាឈួតទៅហើយហើយស្ដាប់ទាន់ណាមិនទាន់ស្ដាប់ផងឃើញហើយខ្ញុំយល់ថាឈួតហើយឲ្យខ្ញុំទៅស្ដាប់មិនឃើញខុសហើយខុសហេតុផលហើយដល់ពេលចុងស្ទុះស្រែកមកទាំងបងស្រីវាទាំងអីវានិយាយយកឈ្នះថ្មងយកមកឈ្នះដើម្បីឲ្យយើងបាត់មាត់អូអានោះឈ្នះវានោះឈ្នះអាមកគេបាត់មាត់នោះហេតុផលអត់និយាយទេរលែងតែមកឆ្នះដៃមិនឆ្នះដៃមកហើយមើលអាផារីកាលពីមុនណាវាស្អប់បងស្រីសាំងលេងណាស់ដល់ពេលវាទៅត្រូវគ្នាអញ្ចឹងអាតំណងអញថាតាមានសត្រូវរួមអញសត្រូវរួមយល់ទេរបស់វាសត្រូវរបស់សត្រូវវាអាលែងអាសាំងលេងហើយនឹងបងស្រីអាសាំងលេងជាសត្រូវរបស់សត្រូវវាជាមិត្តរបស់វាដល់ពេលអផារីវាឃើញអាសាំងលេងស្រីអញ្ចឹងពេកទៅវិរុតសៃដាពូយងវិមរុតវិមដល់ក្នុងទេវិមឡើងដល់ក្នុងទេវិរុតប៉ុន្តែវិមមិនចោលអាសាំងលេងទេយល់ហើយហើយមើលតាណាត្រូវអាសាំងលេងត្រូវផងហើយអាសាំងលេងថាឲ្យពូនឹងខុសផងបើខុសខុសហ៎អាសាំងលេងខុសហ៎ថាឲ្យពូនឹងខុសហ៎បើត្រូវវាហ៊ាននៅជួយសែកហ៎យល់ហ៎វាគិតថាត្រូវផងធ្វើចឹងនឹងទៅទៅឆ្ងាយតិចមើលហេតុផលវាគឺថាដូចថាវាអត់ត្រូវហ្មងត្រូវផងខុសផងយល់ហើយវាមិនឆ្ងល់ខ្លួនវាទេយល់ហើយហើយម៉ៃសមអត់ដឹងអីទេចាំតែតាមខ្ទួយផារីអោបខ្ទួយផារីទៅណាទៅក្នុងណាលើកើបាត់ម្ចាស់ការអត់គិតហេតុផលដឹងខុសដឹងត្រូវលប់ឯងគឺឈួតឯងហើយមើលពូវិញពូតាំងពីតូចមកពូគិតថាអញស្រឡាញ់ប្អូនយ៉ាងហ្នឹងអញ្ចឹងបើវាការទៅហើយគេយកប្អូនអញទៅមិនកើតទេមិនកើតទេអញទុកប្អូនអញហ្នឹងប៉ុន្តែពូគិតទៅទៀតគិតហេតុផលលំហោហេតុផលអត់មានទាស់ទេអត់មានទើសទេចុះបើសិនណាចុះបើអញគិតអញ្ចឹងថាចង់យកប្អូនមកចុះការជាមួយប្អូនគេគឺចង់យកប្អូនគេទៅដែរ
ហើយធ្វើម៉េចទៅចង់អញនៅក្នុងចិត្តថាហេមិនហឹងយកទៅយកមកទេរឿងពីណាល្អពីនងយកយល់ទេអើបើគេល្អបើគេល្អជាមួយប្អូនគេចង់ងាប់ចង់អីទៅជាមួយប្អូនគេទៅហើយចង់បើបងវាល្អមិនក៏បងវាមិនយកអញទៅផងយកប្អូនអញទៅហើយនេះអញសុំទៅដែរវាត្រូវឃើញអើត្រូវអញ្ចឹងបើអញយកគេវិញបើបងបើគេជាប់បងប្អូនគេដែរល្អខ្ញុំយកមកយកទៅអស់មកត្រូវឃើញទៅមានប្រជាដល់ប៉ារីឃើញលំហោហាត់ផលគឺគិតទៅត្រូវហ្មងដល់ប៉ារីវាខុសឡំអញ្ចឹងអាសាំងឡេងគឺអញ្ចឹងនៅទល់មុខមួយពូហើយខ្សែហ្នឹងវាត្រូវអញ្ចែយល់ទេខ្សែវាត្រូវអញ្ចែលំហោត្រូវវាត្រូវអញ្ចែតែអាសាំងឡេងវានៅកណែនៅកណែហើយវាត្រឡប់មកត្រូវអញ្ចែត្រឡប់មកត្រូវវាមិនត្រប់ពូវាត្រឡប់ឲ្យត្រូវទាំងអស់ឲ្យត្រូវម្ដងក៏បានអញ្ចឹងដល់អញ្ចឹងអញមិនព្រមអញមូលឡើងលើវិញមូលឡើងលើវិញវាមូលវាដែររត់ទៅកុំរត់ក្រមវាមិនព្រមក្នុងអារម្មណ៍វាខ្សែហ្នឹងជាខ្សែអារម្មណ៍ដល់ពេលឯងមូលទៅអញ្ចឹងវាមានអារម្មណ៍ថាខុសយល់ទេហើយចុះអញបញ្យល់ថាធေါ်តើមិនអញវាខឹងអញម៉េចព្រោះអញហ្នឹងជាទរលទៅមុខចិត្តចប់ភីអីយល់ទេខ្សែកំឡុងជិះរលទៅមុខរមុខទឹកលិចលោកហើយទៅមិនគៀកវាទៅហើយដល់គៀកវាទៅហើយវាថាពូរលទៅមុខខុសហើយមិនព្រមខុសទេបើវាព្រមទទួលថាវាឈួតខ្ញុំនឹងចាំបើមិនវាមិនថាវាឈួតអីហើយយើងទៅថាឈួតឈួតដែរបើថាឈួតហ្នឹងអញព្រមថាឈួតហ្នឹងអញត្រូវសាច់រឿងត្រូវហើយនៅតែឈួតហ្នឹងមិនអញឈួតទេដល់ពេលយើងនិយាយថាចង់គូថាវាតឹងអារម្មណ៍ហ្មងវាថាយើងរឹងយើងគិតមើលគ្រាន់តែប៉ុណ្្នឹងសោះគិតមិនឃើញបើខ្ញុំឥឡូវនិយាយអញបកស្រាយឲ្យស្ដាប់ស្រួលស្ដាប់បើខ្ញុំអត់មានទៅស្ដាប់ធម៌ហ្នឹងអត់ដឹងខុសត្រូវអីមិនទេប៉ុន្តែខ្ញុំយល់ថាខុសតែមកហើយស្ដាប់ប៉ុណ្ណឹងហើយដល់ពេលប៉ុណ្ណឹងហើយដឹងខុសយល់ទេឲ្យខ្ញុំទៅស្ដាប់មិនបើខ្ញុំយល់ថាខុសខ្ញុំមិនស្ដាប់ទេពួកខ្ញុំយល់ថាខុសបើមិនស្ដាប់ផងមិនដឹងថាខុសយល់ទេកូនកំមុំហ่าតែមើលគេបន្តិចទៅបើខ្ញុំយល់ថាមាននឹងសុភឹងអីចុះហេតុផលអីបានហ่าថាគេសុភឹងបើខ្ញុំយល់ថាអញ្ចឹងអីឲ្យខ្ញុំទៅមើលម៉េចជួយរិចលូលូទាំងបងសីវាវិញហ៎វិញហ៎ឈួតហ៎ហានយូយូចង់សោចបែឲ្យខ្ញុំទៅស្អប់យ៉ាងម៉េចបើខ្ញុំយល់ថាធន់នឹងឈួតទៅហើយដោយគេថាបងឯងបើគេជេរដូចជ្រឹមណាបងឯងធ្វើម៉េចបងឯងថាជ្រឹមគេជេរធ្វើលេលើលើលើចុះបើគេជេរបងឯងវិញបងឯងធ្វើម៉េចនិយាយចុងខុសហេតុផលណាបើបងឯងខូចដូចជ្រឹមហើយគេជេរបងឯងតើបងឯងធ្វើម៉េចបានត្រូវបើខូចដូចជ្រឹមគេជេរធ្វើដូចជ្រឹមនឹងត្រូវយល់ទេបើបងឯងគេជេរដូចជ្រឹមអញ្ចឹងខុសហ่ะហើយមិនបានមនុស្សល្អដូចអញគេជេរខុសហេតុផលអាសាំងឡើងអញ្ចឹងបើខ្ញុំយល់ថាមិនត្រូវហើយឲ្យខ្ញុំស្លាប់មិនហើយតែស្លាប់សិនទៅបណ្ដឹងខុសត្រូវខ្ញុំតែស្លាប់មិនបើខ្ញុំយល់ថាខុសហើយនៅប៉ណ្ណាទៅមកទៅមកទៅមកយល់ទេវាវិញបើវាគិតឃើញថាអូយអញមិនទាន់តែស្លាប់ផងថាគេខំខុសហ่ะ
បើវាដឹងចង់បានតោះវានៅលើផ្លូវអារម្មណ៍ត្រូវយល់ទេបានវាគិតហេតុផលចង់បានអញ្ចឹងបានប្រាប់ថាផងអើយវាហួសពេលអស់ហើយក្មួយហួសតាំងពីថ្ងៃពូថាទឹកលិចលោកហ៎ឯងគិតទឹកលិចលោកហ្នឹងពូនៅក្នុងសម្បកព្រំយល់ទេបើពូនៅក្នុងសម្បកព្រំវាជាសាច់រឿងនៅខាងក្រោយព្រោះពូបានឈានហើយបានពូនឹងសម្បកព្រំកើតយល់ទេអញ្ចឹងពូមកចាហៀងនៅព្រំមកចាហៀងនៅមនុស្សរូបហ្អាយឃើញនៅមនុស្សអញ្ចឹងស្នាមពីរហ្នឹងជំហានពូអញ្ចឹងមកខាងនៅព្រំមកខាងនៅមនុស្សនេះអញ្ចឹងពូស្រីប្រាប់កូនថាឆ្លងតាមនេះមកកូនឆ្លងតាមនេះមកដល់ព្រំភ្លាមណាដល់ពេលកូនឯងចាំទៅដល់នោះហើយបានទៅរកព្រំឆ្ងាយណាកូនឆ្លងមកឆ្លងលើឪមកឆ្លងលើឪមកតាមការបញ្យលរបស់ឪមកចាប់សញ្ញាគុណឪមកថាឪត្រូវហើយកូនឪត្រូវហើយមកអាសាំងលេងវាអត់ចាប់វាឋានខុសឯណងអាប្រតិឋានខុសដល់ពេលពូចេញពីឈានវិញពូប្រលែងវឹកអាទៅក្រោយទៅក្រោយវិញអាណាដែលអារម្មណ៍នៅជាមួយពូត្រូវទៅលេងទៅរកអាទូនៅសាលនោះពួកវានឹងគឺអស់ហើយក្មួយគឺតាតាំងពីប្រជាពលរដ្ឋតាំងពីអាមេរិកកាំងតែអស់លីងហើយអត់មានអាភ្នាក់ទេចាំដល់ពេលទឹកលិចលោកមកទៅរក់មកអាណាទៅណាទៅនឹងរួចហើយសភាពរបស់មនុស្សឃើញគឺធៀបប៉ុន្តែសភាពខ្សែកម្លាំងអត់មានធៀបទេវិលរហូតវិញ្ញាណវាទៅរួចហើយហ្នឹងទៅបកកើតជារូបវាថ្មីនៅណារួចហ្នឹងចាំតែបែកសម្បត្តិនៅទៅដឹងក្រឹបយល់ទេអញ្ចឹងមិនបាច់ទៅបញ្យលអាសង្ឃលេងទៀតទេវាហោះអស់លេងហើយមិនទៅអាចគិតហេតុផលបានក្មួយត្រឡប់អារម្មណ៍មិនបានទេហើយអញនឹងវាទៅបញ្យលអាមិនបានបើអញនៅសុខធីវិសនេះហើយបើវានៅរួនហើយថ្ងៃហ្នឹងឃើញរូបភាពទៅអាភ្នែកមើលឃើញថានៅឋានជាមួយគ្នាបើឯងគិតធ្វើខួរទៅវានៅនឹងរួហើយនៅរួឆ្ងាយណាស់ណាក្មួយហើយទៅនិយាយមិនបញ្យលគ្នាបានយល់ទេអញ្ចឹងបានពូប្រាប់ហើយប្រាប់ទៀតពូមួយនិងប្រពន្ធមួយកុំប្រឆាំងឲ្យសោះណាព្រោះកំឡុងពីរនឹងសិតថាកំឡុងរៀបចំផែនដីឡើងវិញពេលប្រពន្ធត្រាស់ដឹងមកនោះគឺកំឡុងស្អាតណាគឺផែនដីស្អាតហ្មងហើយកំឡុងធៀបនោះគឺរុញអាធម្មជាតិនោះស្អាតហើយនឹងកំឡុងសុតនោះគឺបញ្យលប្រពន្ធនោះគឺបញ្យលពូក៏បញ្យលសិតថាកំឡុងត្រូវហើយចុះមើលកំឡុងត្រូវនឹងហើយហែងបុកមួយកំឡុងត្រូវហើយគិតមើលជ្រើប៉ុណ្ណាទៅអូជ្រើណាស់មួយពូនឹងនិយាយថាម៉េចអាវាជេពូអញ្ចឹងមែនប៉ុនពូរស់ស្អប់វាមិនឃើញទេគួយពូគិតដឹងតាមពិតណាពូត្រូវដឹងវានឹងតាំងពីយូរមកហើយប៉ុន្តែសាច់រឿងហ្គេមហ្នឹងវាធ្វើឲ្យពូអត់ដឹងវាហ្មងដូចអត់ចាប់អារម្មណ៍វាហ្មងអង្ការហ្នឹងបោះឆ្នោត2018ចឹងអញ្ចឹងហើយពូដាក់វាឈរតំណាងរាស្ត្រនៅកំពង់ស្ពឺដល់ពេលវាមានអញដល់មានអញវាស្រឡាញ់អំណាចហ្នឹងដល់ស្រឡាញ់អំណាចហ្នឹងពូទៅឃោសនាធម្មតាយើងប្រធានបកយើងអីចឹងយើងក្រុមការងារចឹងពូទៅណាទៅទាំងអស់ទាំងវងចឹងអាចសង់លេងវាអត់ទៅទេវាទៅឃោសនានៅកំពង់ស្ពឺចង់ជាប់គឺចង់ធ្វើធំយល់ទេដល់ពេលឃោសនាទាំងអញ្ចឹងទៅពូក៏ហៅវាមកក្នុងបន្ទប់តែ2នាក់
ពូស្ដីឲ្យវាតាក្មួយឯងមិនអញ្ចឹងដូចជាចង់ជាប់ឈ្មោះតំណាងរាស្ត្រក៏មិនម៉េះអញរាល់ថ្ងៃគឺថាធ្វើនឹងដោយសារគ្មានអ្នកធ្វើទេបើអញធ្វើរួចហើយជាប់តំណាងរាស្ត្រហើយបើមានគេឈោមានអីផ្សេងផ្សេងមកកណ្ដោអញដើរលេងស្រុកគេមកប្រមូលក្មួយមួយដើរលេងស្រុកគេមកឲ្យវាធ្វើតអញស្មានថាវាមានអារម្មណ៍ដូចយើងដែរបើវាមានអារម្មណ៍ដូចយើងដែរហេតុអីបានវាទៅហេតុអីបានវាទៅឃោសនាកំពុងធ្វើទៅវានោះយល់ទេវាជាជនសំខាន់ក្នុងបកដែរយល់ទេមិនមកជាមួយក្រុមការងារជាមួយពូណាទៅណាទៅទាំងវងណាមិនត្រូវវាទៅវាចង់ជាប់ពេកនោះដល់ពេលពូថាវាចឹងទៅវាដូចដោះផ្លូវចិត្តរួចចឹងណានៅជាប់អាហ្នឹងពូគិតឡើងវិញទេបណ្ដឹងវានៅជាប់អាផ្លូវចិត្តអាពូថាវាថាថាវាស្អីស្អីហ្នឹងអញ្ចឹងມັນវាថាវាមិនមែនសរីរកានពង្រើពូទេក្លីបវាហើយកានហ្នឹងពូទាំងរសនាកាយើងទាំងពីរចេះទាំងពីរកតុបពូនៅឡាយទឿឡាយទឿហ្នឹងវាមានពីរសងខាងចេះដល់អញ្ចឹងពូធ្វើកតុបនេះឲ្យវាកតុបខាងនេះឲ្យវាមកពីកូរ៉េឲ្យវានៅហ្នឹងប្រហែលជាវាខឹងពូអញ្ចឹងវានៅអាពូស្អីឲ្យវាពេលហ្នឹងអានោះឲ្យវាដោះផ្លូវអារម្មណ៍រួចយល់ទេអញ្ចឹងពូប្រាប់ថាលំហោពូគឺលំហោត្រូវបើពូស្អីឲ្យក្មួយឯងគឺត្រូវឲ្យក្មួយមិនក្មួយឯងគឺយល់ថាពូខំបច្ចះមកវិញយើងយល់ទេគឺវាបច្ចះតាំងពីនោះមកអញគិតមើលទៅបច្ចះតាំងពីនោះមកបន្តិចវាសំចិត្តនឹងអញ្ចឹងបានវាទៅតបានអញមើលគឺថាអញ្ចឹងគ្រប់គ្នាអញ្ចឹងឲ្យតែបច្ចះមួយអញទៅបច្ចះមួយអញទៅអញគិតឡើងវិញអញមិនដែលសង្កេតក្មួយទេតែរាប់អានឲ្យអញដែរសង្កេតទេប៉ុន្តែដល់ពេលមានរឿងអញគិតថើក្រោយឡើងវិញពីមានរឿងមិនខ្មិចនោះបានអញ្ចឹងដល់ពេលគិតទៅទៅឃើញចុងយល់ទេមនុស្សចេះតែយល់ថាអាភ្នែកមើលឃើញហ្នឹងវាដូចភ្នែកមើលឃើញហ្នឹងភវៈតណ្ហាហ្នឹងភ្នែកមើលឃើញជាធាតហ្នឹងយល់ទេត្រូវគិតពីសភាពកម្លាំងវាវិលមករបៀបម៉េចយល់ទេពូគិតពីវាទៅទោះបីវាជេរពូខ្លាំងយ៉ាងណាក៏ដោយពូមានអារម្មណ៍ថាចង់ដូចចង់សោយបន្តិចដូចទៅមកបន្តិចទៅក្រោយបន្តិចដូចគិតវាហួសចិត្តមិនគួរណានិស័យវាជាមួយពូជួបគ្នាបានតែប៉ុណ្ណឹងឥឡូវយើងធ្វើម៉េចទៅនិយាយវាឃើញមកពូចង់ឆេះហ្នឹងយល់ទេខឹងវាខឹងមើលឈួតហ្នឹងទៅណាទេអត់តបានណា